នេះបងប្អូនដល់វគ្គយើងបេះលហុងហើយណាគឺលហុងរបស់យើងនេះគឺយើងបេះសម្រាប់ធ្វើបោកលហុងតែនតែនតែនេះបងប្អូនលហុងរបស់យើងគឺយើងធ្វើការបេះរួចរាល់ហើយតើយើងទៅឈូសលហុងទាំងអស់គ្នានេះបងប្អូនគឺជាអំបងរបស់យើងធម្មជាតិឥឡូវយើងនាំគ្នាបេះជាអំបងនេះដើម្បីយកទៅបុកលហុងជីមបងនេះល្អល្អណាស់ចឹងនេះខ្ញុំធ្វើការបេះជីមបងនេះដើម្បីធ្វើបុកលហុងនេះជីស្លាប់ព្រាល្អណាស់លោកបងចា៎តែខាងខ្ញុំគេហៅជីស្លាបព្រាឥឡូវយើងបេះជីស្លាបព្រានេះដើម្បីធ្វើការដាក់អាបុកលហុងយើងនោះអូយបងប្អូនល្អៗណាឲ្យភ្លៀងមកអញ្ចឹងអានេះក៏យើងធ្វើការលាងសម្អាតសិនណាល្អល្អណាល្អណាបងប្អូននេះអូយល្អល្អនេះធម្មជាតិអត់មានប្រើជីប្រើអីទេឃើញទេបងប្អូននេះគឺជីស្លាបព្រាដែលខ្ញុំបានទឹកបេះអំបាញ់មិញហ្នឹងនៅក្រៅផ្ទះរបស់មីងហ្នឹងហើយអូយរួយជ្រៅណាស់នេះជីស្លាបព្រាល្អល្អណាស់ហើយចំណែកនេះប្រគួនដែលយើងបានចិតសោកលក្ខណៈអញ្ចេះហ៎បងប្អូនហើយនេះគឺជាសណ្ដែកកង់សណ្ដែកកង់នេះខាងខ្ញុំហៅសណ្ដែកកង់សណ្ដែកគួយហ្នឹងណាហ្នឹងហើយប៉ុន្តែខាងបងប្អូនហៅរបៀបមិនទៀតខ្ញុំអត់ដឹងទេប៉ុន្តែសណ្ដែកគួយនេះគឺយើងធ្វើការពេញទេគឺយើងអត់មានដាំទេក្រូចឆ្មាហើយនឹងប៉េងប៉ោះនេះគឺប៉េងប៉ោះលាវអាវខាងខ្ញុំប៉េងប៉ោះលាវអាវក្របស្រួយយើងមានតែខ្ទឹមចាហើយយើងក៏មានជីម្លូព្រមទាំងជីអំបងនេះហើយនឹងម្ទេសចានេះគឺជាបន្លែសម្រាប់បុកលហុងរបស់យើងហើយអ្វីដែលពិសេសនោះគឺជាតែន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 គឺជាលហុងធំបងប្អូនលហុងហើយគ្រឿងទេសផ្សេងទៀតគឺមានដូចជាសណ្ដែកដីហើយនឹងបង្គាក្រៀមយើងនេះហើយនេះដូចជែងទឹកក្រាន់ថែមថយហើយនេះគឺជាទឹកកាពិបងប្អូនទឹកកាពិទឹកប្រហុកហ្នឹងហើយនេះគឺជាទឹកអំពិលទុំដែលយើងបានធ្វើការចម្រាញ់យកអំពិលទុំរួចហើយគឺយើងធ្វើខ្លួនឯងយកអត់មានពេញទេណាទឹកកាពិនេះក៏ដូចគ្នាគឺយើងធ្វើខ្លួនឯងកូរជាមួយស្ករខ្ញុំអត់បានថតពីខាងលើមកទេដោយសារតែយើងវាបញ្ញៃប្រញាប់ដែរអញ្ចឹងបងប្អូនហើយនេះគឺជាទឹកអំពិលទុំដែលយើងធ្វើខ្លួនឯងផងដែរហើយនេះគឺជាស្ករសព្រមទាំងទឹកត្រីនេះគឺរងាស់ខ្លួនឯងឈ្ងុយឆ្ងាញ់បងប្អូនអត់មានពេញគេទេទឹកត្រីខ្មែរធ្វើពីត្រីយើងធម្មជាតិតែម្ដងហើយនឹងត្បាល់សម្រាប់បុកលហុងតែតែតោះបុកលហុងទាំងអស់គ្នាបងប្អូនហើយនេះបងប្អូនគឺជាក្តាមប្រៃក្តាមស្រែរបស់យើងដែលរកបានកាលពីម្សិលមិញហ្នឹងណាហើយគឺយើងធ្វើក្តាមប្រៃថ្ងៃនេះបានញ៉ាំហើយណាក្នុងពេលវេលានេះអញ្ចឹងបងប្អូនមើលនេះក្តាមយើងសិតតែខ្លាញ់បងប្អូនហ្នឹងហើយសិតតែខ្លាញ់នេះក្តាមប្រៃរបស់យើងគឺយើងយកមកបុកលហុងចាគឺយើងប្រើក្តាមស្រែក្តាមអីយកមកធ្វើការបុកលហុងញ៉ាំហ្នឹងណាចាហើយនេះគឺលហុងរបស់យើងគឺយើងធ្វើការឈូសឆាយវាមកគឺយើងចិត្តរបៀបនេះលហុងណាឃើញទេបងប្អូនសុខាល្អណាលហុងយើងក្រួយផ្ទះធម្មជាតិគឺសុខាល្អអញ្ចឹងណាបងប្អូនមែនតែនតែនល្អណា
ហ្នឹងហើយថ្ងៃនេះមកស្រុកគឺយើងនាំគ្នាញ៉ាំបុកល្ហុងធម្មជាតិម្ដងThank you.
Mm-hmm.